រហូតដល់អ្នកខ្លះលើកឡើងមាននៅក្នុងបណ្ដាញសង្គម Facebook ហ្នឹងឃើញក្នុងភាសាលោកវត្តបាត់បានគេចោទលោកថាដាច់ភាសាហើយមួយទៀតគេថាចូលភាសាមិនសមណាចេញពីវត្តទេនៅតែក្នុងវត្តទៅបានត្រូវអនុមោទនានមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថុរតនតិយសៈវតាមិទូព្រះអង្គខ្ញុំប្រកាសណាអម្ចាស់សូមលើកកំងអន្តរីក្រាបសំពះនមស្ការថ្វាយបង្គំចំពោះព្រះរតនត្រ័យទាំងបីមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសពសពកាលទាំងពួងខ្ញុំប្រកាសណាសូមនមស្ការចំពោះព្រះអង្គគ្រូព្រះគ្រូអនុគុណស្រុកកោះអណ្ដែតគណៈធម្មយុទ្ធកនិកាយគង់នៅវត្តពុទ្ធកសកោព្រៃធំចាស់ដែលបាននិមន្តមកនាំពុទ្ធបរិស័ទដើម្បីមកប្រគេនចង្ហាន់ឬក៏ហៅថាផ្លុំមកកាន់អារាមដ្ឋាននៅវត្តតំណាក់ធ្លូកតំណាក់ធ្លូកចឹងខ្ញុំហ្នឹងណាដោយសេចក្តីគោរពជ្រះថ្លានមស្ការព្រះអង្គគ្រូចារិកាវត្តនិងព្រះធេរានុធេរៈគ្រប់ព្រះអង្គដែលគង់ចាំព្រះវស្សាជាអារាមដ្ឋានវត្តតំណាក់ធ្លូកស្ថិតនៅស្រុកជុំគិរីខេត្តកំពតនេះហើយសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទចំណោះឲ្យជើងវត្តតំណាក់ធ្លូកនេះទាំងអស់គ្នាក៏ដូចជាចម្រើនពរដល់ញាតិញោមដែលបានអញ្ជើញមកពីខេត្តតាកែវមកពីស្រុកបានតែមានភូមិព្រៃធំចាស់ភូមិព្រៃធំភូមិតពូភូមិតំណាក់ ព្រៃបាយ ព្រៃបាយដែលបានអញ្ជើញមកដើម្បីប្រគេនចង្ហាន់ព្រះសង្ឃវត្តតំណាក់ធ្លូកនេះហើយញាតិញោមបានមកដល់វត្តនេះកំសត់ទេញោមឃើញទេអឺវត្តល្អជាងវត្តយើងទៀត សាលាទៅ វត្តនេះមើលទៅកំសត់ញោមបានមកសាលាឆានមួយនឹងអីពហិវិញលះចាស់ហើយគាត់នោះលោកខំធ្វើគាត់នោះអស់ជាង100000មិនឥឡូវទៅបាន40000 50000នេះហើយញោមណាមានសទ្ធាយូរដីម្ដុំនេះបាន60ម៉ឺនម៉ែគេលោក100000ធ្វើឲ្យហើយហើយញាតិញោមចំណោះជើងវត្តយើងនេះក៏មិនសូវជាបានជួបអាត្មាដែរតាមពិតទៅអាត្មាក៏បានគ្រូចារិកាវត្តតំណាក់ធ្លូងក៏លោកបានធ្លាប់ប្រាប់ដែរថាញោមញោមនោះគាត់ចង់ជួបចង់ស្ដាប់អាត្មាទេសនាអញ្ចឹងហើយឃើញតែតាមទូរស័ព្ទមិនដែលឃើញផ្ទាល់អញ្ចឹងទៅខ្លះហ្នឹងក៏សរសើរថាស្អាតណាស់អញ្ចឹងទៅខ្លះហ្នឹងថាពួរដូចអាចចាស់អញ្ចឹងណាវាធម្មតាទៅញោមដូចយើងវា តែចាស់ចាស់ វាមិនមែនស្អាតទាំងអស់ទេវាមានស្អាតម្ដុំម្ដុំអាក្រក់ម្ដុំម្ដុំអញ្ចឹងប៉ុន្តែពាក្យចាស់លោកថាខ្មៅខ្មៅចោះឲ្យដូចព្រីងបើលវីដូចស្ដៅហើយអាត្មាឯគ្រូវត្តព្រៃធំចាស់ខ្មៅព្រីងហ្នឹងហ្មងហើយញោមមើល4 5អង្គហ្នឹងតាមពិតសម្បុរនេះស្អាតដែរទេដល់ដាក់ពួរហ្នឹងទៅព្រីងបណ្ដោយហ្នឹងហើយប៉ុន្តែញោមត្រូវដឹងថាព្រីងតលតែខ្មៅបានគេទិញ បើក្រហមក្រហមមួយគ្រូតំណាក់គ្រូនេះគេបន្តិចទេគាត់ហ្នឹងជូរលីងនោមញោមគេហៅព្រីក្រហមគេហូតទៅបើខ្មៅអាងឹតខ្មៅអាងឹតងឹតដូចគ្រូឡុងចន្ទថាគ្រូព្រីធំនេះហ្នឹងឲ្យប៉ាន់ហើយញោមវ៉ាទេអីខំថាទេសនាស្មានញោមអ្នកស្រុកនេះរដ្ឋនេះដឹងអីយាយមកពីស្រុកមួយអាត្មាសំលេងឲ្យប្រែ ចូលបើដល់តាម បើ ចាស់ហើយ តបថាគាត់ចាស់ហើយនិយាយរំគ្រឿងតិចមែនប៉ុន្តែសំលេងល្អអញ្ចឹងក៏សម តែ ហើយឥឡូវនេះដឹងទេបានប្រហែលនាទីទេជាក់ស្ដែង បង ហើយចម្រើនរួញោមក្នុងទីដែរថាត្បិតថានៅតកែវនោះទេញាតិញោមមកហ្នឹងនៅជើងវត្តមួយគ្នាមែនប៉ុន្តែកម្របានស្ដាប់អាត្មាទេពីព្រោះអីគាត់មិនព្រមធ្វើបុណ្យសោះហើយជាថាចង់ស្ដាប់ពីគុណចង់ស្ដាប់ពីគុណអីមិននាំគ្នាធ្វើបុណ្យអីអត់ទេសង្ឃទានប្រព្រឹត្តអីគ្រាន់លោកទេទៅបានទេហ៎អីចាំដល់ដល់ពេលបុណ្យខ្លាំងអីអាណាចេះតែគេស្លាប់ងាយទេឥឡូវនេះឲ្យពេលវេលាខ្លីអាត្មាភាពក៏លើកឡើងអំពីការចាំភាសារបស់ព្រះសង្ឃមានការទុក្ខលំបាកតាមពិតចូលភាសានេះមានពាក្យគេនិយាយច្រើនណាស់ញោមជាពិសេសញោមញោមខ្លះក៏ដឹងញោមខ្លះមិនដឹងទៅតែនិយាយដើមលោកក៏ដែរខ្លះគេថាចូលភាសាលោកគេមិនឲ្យចេញបត់បានខ្លះទៀតចូលភាសាគេមិនឲ្យលោកចេញពីវត្តរហូតដល់អ្នកខ្លះលើកឡើងមាននៅក្នុងបណ្ដាញសង្គម Facebook ហ្នឹងឃើញក្នុងភាសាលោកវត្តបត់បានគេចោទលោកថាដាច់ភាសាហើយមួយទៀតគេថាចូលភាសាមិនសមណាចេញពីវត្តទេនៅតែក្នុងវត្តទៅបានត្រូវអាហ្នឹងគឺជាបញ្ហាចឹងអាត្មាក៏ចម្រើនពូប្រាប់ញាតិញោមថារឿងចូលភាសាបើវត្តគេសមូបរិស័ទ3ខែហ្នឹង3ខែហ្នឹងប្រសក់ជើងវត្តគេបវារណាលោកវត្តគេហ្នឹងមិនឲ្យមន្តទៅណាទេ3ខែហ្នឹងមិនឲ្យវត្តទៅបិណ្ឌបានអីទេប្រសក់គេដាក់វេនមកវេននេះមកគ្រូសាអញ្ចឹងយកចង្ហាន់មកប្រគេនទៀងរាល់ថ្ងៃពេលព្រឹកលោកបបរលោកអីឆាត់ថ្ងៃត្រង់ប្រសក់គេយកចង្ហាន់មកអាហ្នឹងបាច់មិនទេក៏ប៉ុន្តែបើវត្តណាប្រសក់ខ្វះខាតដូចជាពុទ្ធបរិស័ទតិចលោកត្រូវតែបិណ្ឌបានហើយលោកបិណ្ឌបានមានអីត្រូវដាច់ភាសាអាមិនបានឡងនិយាយអញ្ចឹងជាពិសេសញោមញោមដែលមិនដឹងអីសោះជឿតាមគេនិយាយនិយាយតតាមគេដែលមានពិចារណាអីសោះបើវត្តនឹងប្រសក់គេមានហើយគេវត្តណាបាច់បិទទេតែបើវត្តយើងអត់ត្រូវតែបិទទៅដែរបិទបានគឺជានិស័យគូរបស់អ្នកគូអាហ្នឹងវាអញ្ចឹងណាយោនឹងបញ្ជាក់ញោមឲ្យដឹងហេតុដែលនាំឲ្យដាច់ភាសាទៅដល់ទៅលោកដើរទៅពីទៅពីគេអត់មានមន្តមានអីសោះនិមន្តដល់មិនបានលើកសត្វអាហារលោកចេះទៅទៅប្រទេសទៅផ្ដាស់ទៅអាហ្នឹងវាដាច់ហើយតែបើលោកលើកសត្វអាហារបាន7ថ្ងៃថ្ងៃទី7ត្រូវដល់វត្តបើភ្លឺក្រៅវត្តថ្ងៃទី8អាហ្នឹងដាច់ភាសាអាហ្នឹងអញ្ចឹងទេហើយចូលភាសាហើយមានលោកចេញកើតទេនៅតែចេញកើតអញ្ចឹងគេវត្តទេសនាញោមឈឺឧបជាលោកតាពៀនសហធម្មិការួមអ្នកបួសដូចគ្នាស្និទ្ធស្នាលលោកមានអាពាហ៍មានកិច្ចការងារចាំបាច់ផ្នែកសាសនាអាហ្នឹងលោកលើកសត្វហៈទៅបាន7ថ្ងៃមិនចេញមិនបានទេមានករណីយកិច្ចមានកិច្ចពិសេសដែលលោកអាចចេញបានដែរអញ្ចឹងញាតិញោមកុំនិយាយតតគ្នាថាចូលភាសាលោកគេឲ្យទៅដល់វត្តតែបានគេឲ្យបិទអាហ្នឹងវាគេនិយាយទេកុំជឿកុំជឿតាមគេផ្ដេសផ្ដាស់ បើបើសិនជាមានញាតិញោមពុទ្ធពុទ្ធលោកឯណាចង់ទៅបិណ្ឌបិណ្ឌបាតខែវស្សាវាព្រៀងធ្លាក់ជោគជាន់ហើយបើសិនជាអត់មានហើយលោកមិនបិណ្ឌហើយដូចមើលវត្តវត្តជាអសាររបស់ស្រុកអាត្មាប្រាប់វត្តជាអសាររបស់ស្រុកប្រសក់មានប្រសក់ក្រគេមើលតែវត្តទេបើថាញោមឯងមិនដឹងទេអាត្មាប្រាប់គេមើលតែវត្តគេដឹងថាប្រសក់ជើងវត្តហ្នឹងមានអីក្រហើយហើយបើគេឃើញតែវត្តប៉ុណ្ណឹងគេដឹងថាប្រសក់ជើងវត្តហ្នឹងជាពាក់ធនាគារយ៉ាងតិចបំផុតម្នាក់3 3ធនាគារដែរហ្នឹងគេមើលអញ្ចឹងទៅអាហ្នឹងគេហៅវត្តជាផ្សាររបស់ស្រុកបើហ្នឹងគេចូលទៅឃើញពហិស្កុំស្កៃលបងលឹកលិចខ្លួនអឺសាលាឆាន់មានកុកមានអីមានស្អាតល្អគេគិតប្រសពវត្តនោះមិនធម្មតាទេសបោឯកឧត្តមសបោអញ្ញាសបោអ្នកមានមកហើយដូចវត្តព្រីធំអាត្មាអីដល់មួយគ្រូនេះបើត្បិតតែព្រីធំព្រីធំធំតែព្រៃទៅប្រសពធំដោយលើទៀតញោមណាហូបច្រើនទៅមានធំដូចញោមអាត្មានោះមានធំញោមញោមពួតអាត្មាចង់តែហៅញោមពុលពួតហើយជីក្នុងឡានគាត់និយាយរឿងរ៉ាវគាត់អស់ឬគាត់ធ្លាប់វៃវាអីណាហើយលើស្រីវៃប្រុសអាណាយល់ស្អប់ហើយញោមពួតអឺបាត់តែភូមិព្រៃធំធំតែព្រៃទេប្រសក់មិនសូវច្រើននិយាយទៅដូចវត្តគ្រូដែរដូចវត្តដំណាក់ខ្លួនដែរមិនសូវទេអញ្ចឹងហើយបានគ្រូលោកមន់បលេអីចឹងទៅលោកដាក់ថ្ងៃថាត្រូវតែមកប្រគេនចង្ហាន់នៅវត្តដំណាក់ខ្លួននេះម្ដងហើយអត់ប្រកាន់ទេអត់មានប្រកាន់ថាគណៈផ្សេងគ្នាអីអត់ទេឥឡូវញោមវត្តដំណាក់ខ្លួននេះគឺវត្តគណៈមហានិកាយរីឯប្រសពលោកគ្រូអ្នកនាំមកនេះគឺជាគណៈធម្មយុទ្ធឃើញទេប៉ុន្តែទាំងធម្មយុទ្ធក្តីទាំងមហានិកាយក្តីគឺព្រះពុទ្ធសាសនាតែមួយទេគ្រាន់តែគណៈខុសគ្នាស្បង់ចពោពាក់ខុសគ្នាហើយធម៌សូត្រខុសគ្នាត្រង់តបអឿនឈឿនអាវាលក្ខណៈបែបថែមណាដូចញោមកុសលាធម្មាអាត្មាកុសលាធម្មាហើយបើញោមឯងថាចាំមិនមិនធម្មាចាំបាច់សូត្រធម្មាអញ្ចឹងទៅអីអញ្ចឹងញោមឯងអាក្រមាពាក់កញោមឯងមិនខានក្រមាទៅចឹងនេះយើងព្រមនិយាយព្រមនេះមុខដូចត្រូវ200អញ្ចឹងអញ្ចឹងអឺហ្នឹងវាខុសគ្នាតែអញ្ចឹងទេប៉ុន្តែព្រះពុទ្ធសាសនាតែមួយទេ ខុសគ្នាឯណា ណែញោមមិនមិនតែញោមនេះទេចម្លែកសូម្បីតែញោមនៅជើងវត្តនោះក៏ក៏រៀងចម្លែកដែរញោមជាពិសេសញោមនៅតបួហ្នឹងហ្មងញោមខ្លះគាត់ថាចង់ទៅវត្តវត្តភូមិកាសបោព្រីធំចាស់ដែរតែធម៌ហ្នឹងអត់ចេះសោះគាត់ថាអញ្ចឹងចង់គាត់លឺអាត្មានៅហ្នឹងគាត់ទេទៅអាត្មាគាត់ថាកណាចង់ទៅលេងទីខ្លួនដែរតែកណាទៅទៅទៅវត្តមហានិកាយអធិទៅវត្តធម្មយុទ្ធមកពីកណាអត់ចេះធម៌សោះអាត្មាថាបើញោមទៅញឹកញោមគង់តែចេះទេធម្មតាទេញោមមនុស្សយើងគ្រប់គ្នាវាមិនមែនកើតមកចេះទាំងអស់ទេចាំមែនទេយើងញោមមានណាចេះទាំងអស់ទេក៏រៀនសំបីតែញោមឯងនិយាយដើមគេដំបូងក៏ស្ដាប់ពីម៉ែញោមឯងអត់ដែរបានចេះនោះមិនតែកើតមកភ្លាមចេះនិយាយដើមគេភ្លាមណាចាំមែនទេញោមចឹងហ៎ហ្នឹងហើយធ្វើបុណ្យធ្វើទានក៏ដោយក៏ត្រូវតែមើលតាមឪពុកម្ដាយចឹងដែរតែឥឡូវថ្ងៃនេះញាតិញោមយើងបានមកប្រគេនចង្ហាន់តាមពិតទៅញោមញោមពីធំញោមតបួញោមតំណាក់ប្រសងវត្តហ្នឹងលោកសប្បាយសតិណាសប្បាយចិត្តណាដែលបានញោមមកអញ្ចឹងបានទំនុកបំរុងណាបានឆាន់ចង្ហាន់ឆ្ងាញ់មកពេលផងបានបច្ច័យតម្កល់សម្រាប់កសាងក្នុងវត្តផងបានបច្ច័យ4សម្រាប់ប្រសងលោកប្រើប្រាស់ផងព្រោះក្នុងភាសា មិនសូវមានបុណ្យមិនសូវមានទានទេកំសត់អញ្ចឹងណាញោមហើយមួយទៀតអឺរដូវដែលយើងចំណាំធ្វើបុណ្យហើយបានបុណ្យច្រើននោះគឺរដូវចាំភាសាហ្នឹងហើយចាំភាសាអត់មានទៅធ្វើបុណ្យឯណាទេញោមធ្វើបុណ្យតាមវត្តតាមវត្តឥឡូវថ្ងៃនេះពីរវត្តញោមថ្ងៃនេះវត្តតំណាក់ខ្លួននេះមួយចេញពីនេះទៅត្រូវទៅវត្តភ្នំតពូវត្តមនីសុខារាមភ្នំតពូស្រុកទឹកឈូហ្នឹងហើយឬថាមានសម្ដែងធម៌ក្រេ3នៅតំណហើយញោមណាចង់ស្ដាប់លោកសម្ដែងធម៌អាត្មាទេសនាញោមមកទៀតទៅទៅបានទៀតទៅទៅហ្នឹងក៏ចឹងទេបែរទៅវិញទៅញោមអឺប្រសងលោកមានទុកលំបាកអាត្មាលើកលើកលើក4ចំណុចសម្ដែងឲ្យអាត្មាបញ្ចប់ញោមចេះសបាយចង់បញ្ជាក់មកវិញថាញោមចេះសបាយប្រសងក៏លោកចេះសបាយដែរណាញោមមិនដល់ពុះនោះអត់សបាយទេតិចញោមថាអីពុះលោកក៏ចេះសបាយដែរពុះលោកក៏សបាយដែរតែសបាយរបស់អ្នកពុះមានតែ4ទេបើសបាយញោមមានច្រើនណាស់លេងស៊ីគូផងអង្គុយនិយាយដើមប្តីផងអង្គុយនិយាយដើមលោកផងហើយស្អីទៀតអាហ្នឹងតែសបាយយើងឯងណាអង្គុយផឹកផងហើយជាភាសាអង្គុយបុករកគេស្គីលកសាងជិះទាំងក្របហ្នឹងអូបើមិនបាននិយាយដើមគេមួយថ្ងៃបានឆ្ងាញ់ទេអាពេលបាយហើយឆ្លៀតនិយាយទៀតអាហ្នឹងវាអញ្ចឹងបើមិននិយាយមិនអត់សបាយទេណាអញ្ចឹងសបាយញោមមានច្រើនណាហើយ សបាយលោកមួយ ហើយបើនោះញោមញោមញោមស្អីទេលោកគ្រូញោមស្រាក់ធំ ញោមខេម អាញោមខេមហ្នឹងអាត្មាឃើញញោមហ្នឹងសម្ដីគាត់មិនសូវមានដោយទៀនប្រមាណណាប៉ុន្តែចិត្តល្អញោមហើយស្រាក់យកទៅបិទបិទបាកស្រាក់ ប៉ាន់ប៉ាន់ធំ អូបកកែមកឲ្យចុងភៅនិយាយពីស្លថ្ងៃខ្លះដាក់ប្រហុកឲ្យចាស់ពេកថ្ងៃខ្លះនិយាយលេងអឺហើយបើញោមនោះនោះនោះញោមញោមកោសក់ច្រឡំលោកញោមនឹងថ្ងៃណាក៏ទៅវត្តដែរអាណិតខ្លាចលោកអត់ណែឃើញទេបើអញ្ចឹងមិនលោកមិនលោកគ្រូវត្តអាត្មាមានបបិទ្ធពៀនទេដោយសារញោមខ្លាចអត់ហ្មងឥឡូវដោយនឹងអាកូនសិស្សនេះហៅបោកមួយខ្មោចលំទឹកអាត្មាឥឡូវឯងបោកតិចតិចដែរបន្តិចហ្នឹងបោកប្រហែលញោមទៅគ្រូដែរអញ្ចឹងឡើងទៅវិញថាសបាយរបស់ញោមមានច្រើនណាស់សបាយនឹងទៅការសបាយនឹងឡើងផ្ទះសបាយនឹងទៅផ្សារហ្នឹងតែសបាយលោកមានតែ4ទេញោមស្ដាប់ណាទី1អាហារៈសបាយសបាយរបស់អ្នកបួសមានចង្ហាន់ឆាន់គ្រប់គ្រាន់មិនបាច់មានសាច់គោរាល់ថ្ងៃទេព្រឹកព្រលឹមឡើងមានតែបបរគ្រឿងសាច់មាន់បបរគ្រឿងសាច់មាន់បានណាបងមករបៀបអឺលោកមិនចង់ឆានឆ្ងាញ់អីតែប៉ុណ្្នឹងទេអាហើយគ្រឿងសម្បុកអំបិលអីចឹងទៅហ្នឹងហើយហើយចង្ហាន់ហ្នឹងមិនបាច់បបោពេលបើណាមកអាចឆានបានពេលព្រឹកហ្នឹងមានបបរមានសាច់ពៅផ្អែមតែអាប្រៃមិនបាច់យកមកទុកមកគ្នាហូបមកផ្ទះយកមកទៅយកផ្អែមមកឆាមួយពងទាអីចឹងទៅបពេលព្រឹកហើយថ្ងៃត្រង់អីសម្លប្រហើអីកាពាំងអីចឹងទៅតែប៉ុណ្្នឹងក៏បានដែរហើយមាន់ដុតមាន់ពងអីចឹងណានិយាយទៅជីកទឹកមាន់ហ្នឹងអាហ្នឹងសបាយហើយអ្នកបួសអាហារៈសបាយៈសបាយដោយមានចង្ហាន់បណ្ឌបាតទី2សេនាសនៈសបាយៈសបាយដោយមានកុដមានបន្ទប់ទឹកមានសាលាឆាន់មានពហិពីព្រោះសម័យនេះមិនដូចចំនួនព្រះណាញោមចំនួនព្រះអ្នកបួសបួសហើយទៅនៅក្នុងរូងភ្នំអត់ខ្លាចពោះវែងទេណានៅរូងភ្នំកកូនព្រៃហើយលោកក៏ឡោះបួសហើយឲ្យទៅនៅក្នុងព្រៃអត់ទៅទេខ្លាចពោះចិត្តអញ្ចឹងទេបែរមកវិញថាអញ្ចឹងបានវត្តមួយមួយត្រូវលោកតែតែកសាងឃើញទេបន្តិចកសាងនេះបន្តិចកសាងនោះបន្តិចធ្វើកុដបន្តិចធ្វើសាលាឆាន់ពីព្រោះបើអត់មានសេនាសនៈហ្នឹងទេលោកក៏អត់សប្បាយដែរឥឡូវបើលោកមានតែក ន្លែងលោកសឹងញោមមកលេងអត់មានកន្លែងគាត់អង្គុយភ្លៀងសាយខែកឋិនទៅក្រាលកឋិនក្នុងវិហារអត់មានវិហារហើយលោកសบายចិត្តតំណាងមកអញ្ចឹងសบายទី2សบายដោយមានសេនាសនៈមានកុដមានសាលាមានបង្គន់អីគ្រប់គ្រាន់សบายទី3បុគ្គលៈសบายសบายដោយលោកនិងលោកចេះស្រឡាញ់គ្នាលោកនិងអាចារ្យក៏ព្រមព្រៀងគ្នាសាមគ្គីគ្នាជាធ្លុងមួយប្រសក់និងលោកក៏ចេះសាមគ្គីគ្នាកុំអារបៀបលោកខំអីបន្តិចចាក់ជើងលោកវត្តអញមិនល្អលោកវត្តអញមិនត្រូវធ្វើដូចប្តីខ្លួនឯងត្រូវវងណាស់ជាវងវៃហើយពុកសម្រល់ថ្ងៃឯងមកនិយាយដើមលោកឲ្យសឹងលោកចេះចុះហើយខ្លះគេថាលោកឥឡូវដូចលោកពីដើមធ្វើដូចឯងហ្នឹងកើតបានលោកពីដើមលោកពីដើមងំអស់ហើយហ្នឹងអើនិយាយមានដឹងអីចឹងញោមយឺបាច់ផ្ទះម៉ាច់អីទៅអង្គុយធ្វើដូចញោមឃីដល់អស់ពេលនេះតិចបៀមហួអើហើយយើងត្រូវដឹងថាចំណន់នេះមិនមែនដូចចំណន់ព្រះឯណាញោមហើយលោកឥឡូវក៏មិនមែនដូចលោកចំណន់ព្រះដែរលោកចំណន់ព្រះគ្មានញោមណាប្រកេនបច្ច័យទេទៅបុណ្យនេះគេមិនដែលប្រកេនលុយនេះហើយអ្នកមានគេគេមិនឲ្យលោកអត់ងាប់ទេចំណន់ព្រះឯងឥឡូវស្អីគេមិនឲ្យលោកយកបច្ច័យយ៉ាងម៉េចទៅបើចាក់សាំងគេខ្វះតាម100ខ្មែរគេមិនឲ្យចេញឡានផង គេមិនដើរដូចព្រះអង្គ ហើយចង់ចូលហាងរយឆ្ងាញ់ឆ្ងាញ់អីមានអាណាគេប្រកេនអើលោកគ្រូកណាប្រកេនសុំប្រពេ2ឆ្នាំអត់យកបច្ច័យអើបើអញ្ចឹងអាណាយកលុយចឹងមែនទេអាមិនទៅណាមកណាអីមិនចង់កណាប្រកេនឡានមួយសាំងកណាចាក់ឲ្យទៅអឺអាចឹងមិនបាច់យកទេបច្ច័យហើយមានឯណាញោមទៅទិញស្អីគេខ្វះតែ500ខ្មែរគេលុះឲ្យផងហ្នឹងតែអញ្ចឹងមិនទៅរលលោកត្រង់ត្រង់មកពីណាហើយខ្លះគេថាលោកវត្តនេះល្អលោកវត្តនោះល្អខ្មោចទេញោមញោមត្រូវដឹងថាក្រូចឆ្មាហើយក្រូចងានងៅពូជវាតែមួយនោះវាគ្មានអាណាលើអាណាទេជូរឲ្យទាំងអស់គាត់អាមួយជូរដាច់អាមួយជូររៀងតុំហ៊ីតុំហ៊ីដាក់បានទេ បាន ឃើញទេទេមកសាលាស្ដាប់បាននិយាយព្រោះនេះមួយក្រៅពីនឹងស្ដាប់រៀងវល់វល់មិនអាហ្នឹងអញ្ចឹងអញ្ចឹងត្រូវចេះសាមគ្គីគ្នាស្រឡាញ់គ្នាសំខាន់គឺលោកអាចារ្យគណៈកម្មការស្រឡាញ់គ្នាសាមគ្គីគ្នាមួយប្រសងសុខសុខសប្បាយខ្ញុំសុខសប្បាយហើយដល់ពេលសប្បាយទី4ធម្មៈសប្បាយៈសប្បាយដោយប្រព្រឹត្តធម៌ត្រូវគ្នាប្រព្រឹត្តធម៌ត្រូវគ្នាមិនប្រកាន់គ្នាអាអ្នកនេះធ្វើចេះខុសអ្នកនោះធ្វើចេះខុសអ្នកនេះធ្វើចេះមិនល្អអ្នកនោះធ្វើចេះមិនល្អអត់ទេគឺស្របគ្នាទាំងអស់គ្នាញោមណាសូមអនុមោទនាប៉ុណ្ណឹងបានហើយសំរុំតាមពេលវេលាព្រោះមកក៏ដល់ពេលទៅឆាញ់ហើយហើយអាត្មាក៏ហេតុហើយដែរអញ្ចឹងណាហើយទុកពេលវេលាឲ្យលោកអាចារ្យដំណំវេវេហើយប្រសំលោកទទួលហើយលោកខត់តាមបន្តិចលោកឆានឆានហើយញាតិញោមនាំគ្នាហូបទៅហើយឆ្ងាញ់មិនឆ្ងាញ់អីនិយាយដើមខ្លួនឯងទៅព្រោះបោះញោមឯងគ្រប់គ្នាទេមានបោះលោកទេអញ្ចឹងណានឹងឥឡូវប៉ុណ្ណេះចុះសូមខន្តីពីទោសចំពោះពុទ្ធបរិស័ទស្រីប្រុសទាំងឡាយដែលសមាធិបានចូលសម្ដែងទៅមានការទទួលខ្វះខាតកន្លែងណាក៏សូមអធិស្ឋានសូមលើកគុណកុសលប្រគេនគុណចាស់ព្រះអង្គជួនគុណញាតិញោមពុទ្ធបរិស័ទស្រីប្រុសសូមទទួលបានចំណែកគុណបានស្មើស្មើគ្នាសូមអនុមោទនា